កុំធ្វើអ្វីដើម្បីតែមានគឺធ្វើអ្វីឲ្យមានប្រយោជន៍នេះគឺមានន័យថាគាត់បានកសាងខ្លួនគាត់ឲ្យក្លាយជាកម្ពុជាអ្នកមានប៉ុន្តែគាត់ដាក់កន្លែងហ្នឹងគាត់ថាកុំធ្វើអ្វីដើម្បីតែលុយដើម្បីតែប្រាក់តែធ្វើអ្វីឲ្យមានប្រយោជន៍នេះគឺជាគំនិតទី1ហើយគំនិតទី2គឺគាត់តែងតែនិយាយថាភាសាគាត់3ម៉ាត់ប៉ុន្តែខ្ញុំចង់ឲ្យបញ្យល់តែ1ម៉ាត់បើភាសា3ម៉ាត់ហ្មងគាត់និយាយថាមនុស្សដែលគ្មានហេតុផលគឺជាមនុស្សភ្លីភ្លើមនុស្សដែលគ្មានឆន្ទៈគឺជាមនុស្សងងឹតងងល់មនុស្សដែលគ្មានសេចក្តីក្លាហានគឺជាទេសករមានន័យថាមនុស្សដែលគ្មានសេចក្តីក្លាហានជាទេសករយល់យ៉ាងម៉េចដែរចំពោះនៅក្នុងគំនិតហ្នឹងដើម្បីចូលរួមជួយកសាងប្រជាជាតិរបស់យើងពោះទៅរកពាក់ព័ន្ធនឹងភាពជាអ្នកមានក៏ដូចជាភាពជាអ្នកមានកម្ពុជាពាក់ព័ន្ធនឹងចំនួនទី1គាត់ថាបើអ្នកឯងស្លាប់ទៅអ្នកឯងទៅជាកម្ពុជាអ្នកមានណាអ្នកឯងជាមនុស្សចោលមិនសៀនផុតហើយបាទគំនិតហ្នឹងបាទគាត់ថាបើអ្នកឯងស្លាប់ហើយទ្របអ្នកឯងនៅតែជាកម្ពុជាអ្នកមានអ្នកឯងគឺមនុស្សចោលមិនសៀនណាយើងមិនយល់ទេចំនួននេះបាទចំនួននេះពិបាកយល់ណាតែពិតទៅយើងគួរតែស្លាប់ល្បីដូចគាត់ហើយនៅសល់ទ្របច្រើនគួរតែលុយមែនទេអញ្ចឹងចំនួនហ្នឹងគឺភ្ជាប់នៅចំនួនទី1នឹងឯង Andrew Carnegie គាត់មិនឲ្យតម្លៃលុយទេព្រោះគាត់ចង់និយាយថាបើអ្នកឯងចង់គ្រប់គ្រងពិភពលោកអ្នកឯងគិតលុយជាធំអ្នកឯងគ្រប់គ្រងពិភពលោកអត់បានទេអញ្ចឹង Andrew Carnegie គឺអ្នកឯងឲ្យគិតអំពីប្រយោជន៍សង្គមនឹងឯងអ្នកឯងគិតធ្វើអ្វីជួយដល់ពិភពលោកបានជា Andrew Carnegie ចង់និយាយថាលុយអ្នកឯងមិនត្រូវទុកវាទេលុយនឹងត្រូវទៅអភិវឌ្ឍផ្នែកណាមួយដែលពេលមុនអ្នកឯងស្លាប់ឲ្យលុយនឹងវានៅសល់អញ្ចឹងខ្ញុំឯកភាពគំនិតនឹងខ្លាំងយើងឃើញពានរង្វាន់អូស្ការពានរង្វាន់ Nobel ណាមន្ទីរពេទ្យ Pasteur សិតឈ្មោះមនុស្សណា Pasteur ហ្នឹងឈ្មោះ Dr. Pasteur ហ្នឹងបាទ Nobel ហ្នឹងគឺលោក Nobel រង្វាន់ Nobel ហ្នឹងគឺផុសមនុស្សឈ្មោះ Nobel ហើយរង្វាន់អូស្ការហ្នឹងគឺលោកអូស្ការហ្នឹងឯងអានេះហើយដែលជា theory ផុស Andrew Carnegie ដែលមានអ្នកមានស្រុកគេធ្វើតាមហ្នឹងហើយប្រហែលជាវាគ្មិនស្រុកខ្មែរថាមនីវ៉ាន់ឯងបាត់ថាតែគេទេបើមនីវ៉ាន់ឯងបាត់ថាតែគេបើសិនជាមានលុយ 1000 លានបែបពីមិនធ្វើដូច Andrew Carnegie អត់ដូចធ្វើហើយអូស្ការទេណាកុំអាសិនចាំមើលសិនណាចាំមើលសិនប៉ុន្តែប្រហែលជាបើយើងអានសភៅរបៀបហ្នឹងហើយយើងយល់ថាជាចំណុចល្អបើយើងមិនធ្វើក៏មិនកើតណាតែខ្ញុំមិនបានសន្យាដល់ថ្នាក់នោះទេក៏ប៉ុន្តែ at least ខ្ញុំក៏បានប្រាប់ទៅកូនខ្ញុំខ្លះដែរខ្ញុំថាខ្លួនឯងត្រូវប្រឹងខ្លួនឯងណាអនាគតខ្លួនឯងមិនមែននៅលើខ្ញុំទេអ្នកត្រូវចាំថាប្រហែលជាយើងអាចនៅជាមួយគ្នាពេលដែលខ្លួនឯងរៀនពេលអ្នកឯងរៀនផុតប្រហែលជាអ្នកឯងមិនអាចមានវាសនានឹងទទួលស្រួលដូចថ្ងៃនេះទេអ្នកឯងត្រូវប្រឹងដល់រៀនខ្លួនឯងតែកូនស្រីខ្ញុំក៏បានប្រាប់គាត់ថាគាត់មិនឲ្យខ្ញុំខកចិត្តទេតាំងពីអាយុ10ឆ្នាំ11ឆ្នាំកូនស្រីខ្ញុំគាត់ឆ្លាតហ្នឹងអញ្ចឹងយើងមើល Andrew Carnegie គាត់មានទ្រឹស្ដីហ្នឹងគឺគាត់ជាមនុស្សដែលមានឆន្ទៈខ្ពស់ណាស់បាទបានន័យថាគាត់មានមហិច្ឆតាគាត់ធ្វើរឿងចាក់ស្រោដែកហ្នឹងគឺគាត់ចាប់ផ្ដើមតាំងពីទូចមករហូតដល់គ្រប់គ្រងដែកដូចជាប្រមាណលើពិភពលោកដូចជាជាង 30% ដែកមិនមែនធម្មតាទេណាគ្រប់គ្រងដែកជាង 30% លោកមិនធម្មតាទេបើសម្រាប់ជីវិតយើងម្នាក់កុំថាឡើយ 1% ខ្ញុំថាឲ្យគ្រប់គ្រងស្អី 0.05 ដងនេះមួយពិភពលោកទៀតយើងធ្វើមិនបានផងគាត់គ្រប់គ្រងដែកថែបលើពិភពលោក 30% ជាងសឹងតែបើយើងយកមកបកស្រាយវិញសឹងតែចំណូលមកប្រទេសមិនស្មើទេប្រទេសណាមួយមិនស្មើប្រកបទេហើយទ្រឹស្ដី2ក៏គាត់និយាយនឹងកាច់ដែរដែលគាត់ថាខ្ញុំបានមើលមុននឹងមកនោះខ្ញុំបានមើលព្រោះខ្ញុំចង់មើលពីដើមព្រោះគ្រូឯងនឹងដាក់ការងារខ្ញុំមើល Andrew Carnegie មើល Steve Jobs មើលអីចឹងណាខ្ញុំមើលទៅក៏ខ្ញុំ note ខ្ញុំបានឃើញតែនឹងតែហ្នឹងឥឡូវលោកគ្រូឯងសួរពីចំណុចហ្នឹងគាត់និយាយភាសាអាក្រក់ស្រាប់ណាបាទគឺថាមនុស្សដែលមិនក្លាហានហើយមនុស្សដែលគ្មានហេតុផលគឺជាមនុស្សភ្លឺភ្លើខ្ញុំមិនហ៊ានថាភ្លឺភ្លើទេខ្លាចគេស្ដីឲ្យខ្ញុំគាត់តែប្រាប់តែចេះថាក្លាហាននេះគឺបងប្អូននឹងជា model ធម្មតាបើយើងមិនក្លាហានក្នុងការធ្វើកិច្ចការស្អីមួយខ្ញុំធានាគ្មានផលស្អីដែលយើងត្រូវបានជោគជ័យទេមនុស្សម្នាក់បើយើងខ្ញុំគិតថាយើងមិនបានជោគជ័យในកិច្ចការធំយ៉ាងហោចណាស់ក៏យើងខ្លាចជាមនុស្សជោគជ័យនៅក្នុងគ្រួសារម្នាក់ឬមួយជោគជ័យសម្រាប់ខ្លួនឯងដែរអញ្ចឹងជោគជ័យមានច្រើនណាស់គឺយើងជោគជ័យសម្រាប់ខ្លួនឯងជោគជ័យសម្រាប់គ្រួសារយើងបើយើងប្រកែយើងជោគជ័យសម្រាប់ក្នុងសមាគមសហគមន៍ណាមួយឬមួយក៏ជោគជ័យនៅក្នុងប្រទេសផងយើងមួយខ្ញុំជឿថាបើយើងគ្មានភាពក្លាហានមានតែធ្វើស្អីកើតចំណេះដឹងប៉ុណ្ណាយើងគ្មានភាពក្លាហានយើងធ្វើកើតទេអញ្ចឹងយើងត្រូវតែមានក្លាហានហ៊ានប្រឈមហ៊ានលះបង់ហើយហ៊ានធ្វើវាបានយើងខ្លាចតែជាមនុស្សជោគជ័យបានព្រោះមនុស្សបើសិនជាយើងគ្រាន់តែជំនះនៃភាពបរាជ័យនៃជីវិតយើងខ្លាចជាមនុស្សជោគជ័យផុសខ្លួនឯងយើងត្រូវចាំថាយើងជាមនុស្សម្នាក់លែងបង្កការលំបាកទៅដល់មនុស្សជិតខាងបាត់ទៅហើយអញ្ចឹងបើកាលណាយើងមិនបានបង្ធ្វើកិច្ចការងារនេះមកឲ្យជោគជ័យសម្រាប់ខ្លួនឯងទេនៅក្នុងគ្រួសារយើងមានតម្លៃមួយផ្សេងអាចនឹងខ្លាយទៅជាមនុស្សម្នាក់បរាជ័យក្នុងគ្រួសារគេឲ្យតម្លៃយើងមួយផ្សេងអញ្ចឹងបានយើងឃើញបងស្រីខ្លះខ្ញុំសរសើរចិត្តគាត់ចាស់ពីដើមគាត់ថាក្មេងស្រីវល់ជាការជុំណាតែក្មេងស្រីយើងជំនាន់នេះគាត់ថាគាត់មិនរំពឹងវាសនាគាត់ទៅលើប្តីគាត់ទេទោះបីតែគាត់ការមកប្តីគាត់មានក្រមិនសំខាន់តែបើកាលណាយើងចាយលួយប្តីគឺគេត្រូវតែមើលងាយយើងកាលណាយើងធ្វើស្អីយើងមិនមានតម្រេះវិជាគេត្រូវតែមើលងាយយើងអញ្ចឹងបានក្មេងស្រីជំនាន់នេះគាត់ក្លាហានគាត់មានគាត់ប្រឹងរៀនប្រឹងធ្វើហ្នឹងហើយនៅក្នុងរបបដែលសង្គមជាពិសេសរដ្ឋាភិបាលខ្មែរកំពុងតែលើកតម្កើងសិទ្ធិស្ត្រីហើយនឹងជំរុញឲ្យដូចសម្ដេចលោកជំរុញឲ្យស្ត្រីចូលបាន at least ក៏ជិត 50% នៃសង្គមទៀតអញ្ចឹងបែរថាយើងមានឱកាសច្រើនដល់ស្ត្រីហ្នឹងហើយបញ្ហារឿងគ្មានហេតុផលរឿងនេះសំខាន់ខ្លាំងធម្មតា
bởi cả na dương sầm rách xây ở đây mũi dương miền hạt phò cứ dương miền cầm hỏi dương nhưng mà hiện gì thằng đó miền phía đấy nè cứ dương miền cầm hỏi chẳng bán ôn thời chám á ôn ôn như thời chám ta mà đo màu ni ta dương miền hạt phò thế không ca sầm rách xây đây ở đây mũi bởi tam khi đăng phía trên dương mình miền hạt phò thì phố mua hai đầy tìm mũi chấm hết đăng để ca kết cả na chấm hết đăng để ca kết phò dương miền cầm rách hạt phò để ca kết cứ mình bán phò tràn cứ to tại nên miền hạt phò để ca kết nó cua nè nâng riêng ban cua mìnhประกอบthành riêng ban tích miền hạt phò lệมันได้dươngมันไปเรียนในศาลาเต้dương cònแต่เรียนตามด้านโพดมีนdươngเรียนสตับเนี่ยเจ๋dươngอ่านสะเพอบ่อ่านสะเพอการจอบอันนั้นมนุษย์เถอะที่อ่านสะเพอเถอะเรียนอ่านสะเพอเถอะเรียนโรแกหาปบพุบเดี๋ยวได้พอละกูจำมันพลิกมาเยอะนั่นคือ I am in the source of everything อันนั้นบ้านในท่า everything because of me บ้านในท่าปีนั้นคือเถอะแต่มีในครองครูก็บ้าเบอร์เซนจีdương mình chấp bácក្នុងការសន្និដ្ឋានគ្មានតែលៃកត្រឹមត្រូវគ្មានចំណេះដឹងទេកុំសន្និដ្ឋានវាហ្មងជាអត់ឲ្យសន្និដ្ឋានទេអញ្ចឹងបាន Andrew Carnegie គាត់មានប្រសាសន៍ហ្នឹងគឺមិនខុសទេកាលណាយើងទៅសន្និដ្ឋានស្អីមួយគ្រាន់តែឮតែគេថាគ្រាន់តែឃើញនឹងភ្នែកបានន័យថាវាមិនមែនជាការសន្និដ្ឋានដែលត្រឹមត្រូវទេអញ្ចឹងខ្ញុំអ្នកច្បាប់ខ្ញុំដឹងដែរថាយើងឃើញទេថាសំបីនៅក្នុងបទល្មើសមួយប៉ូលីសចាប់បានចោលមកសួរថាចៅក្រមគាត់យកចោលទៅដាក់គុកទៅតាមរបាយការណ៍របស់ប៉ូលីសទេគាត់មិនដាក់តាមនឹងទេចៅក្រមគាត់ពិចារណាលើសប៉ូលីសថែមទៀតមានបរិយាញ្ញាមានចៅក្រមមានមេធាវីក្នុងទៀតពិចារណាបន្ថែមទៅលើសំណុំរឿងនីមួយៗជាមានការដាក់ទណ្ឌកម្មការដាក់ពិន័យទៅលើមនុស្សខុសប៉ុណ្ណឹងហើយនៅមានខុសទៀតណាបាទកិច្ចការមួយនៅក្នុងតុលាការមានមេធាវីទាំងសងខាងមានចៅក្រមមានបរិយាញ្ញានៅមានដាក់ការគិតខុសដាក់ទណ្ឌកម្មមនុស្សខុសចោះតម្រាំយើងគ្រាន់តែឃើញស្អីមួយយើងឃើញថាយើងឃើញគេថាឮគេថាខ្ញុំសម្រាប់ខ្ញុំសប្តាហ៍ថ្ងៃខ្ញុំហាក់ដូចជាឃើញច្រើនរឿងមួយទៀតឲ្យខ្លីបន្តិចអាហ្នឹងបងប្អូនត្រូវចាំណាសប្តាហ៍ថ្ងៃយើងចូលចិត្តលេង social media Facebook ចាំឲ្យមែនតើណាខ្ញុំមានឱកាសនិយាយឲ្យអ្នកទាំងអស់ទោះបីចេះមិនចេះត្រូវចាំនៅចំណុចហ្នឹងអ្នកដែលត្រូវផុសក៏ដោយអ្នកដែលចូលទៅ comment គេក៏ដោយចាំកន្លែងនេះសំខាន់ណាគឺអ្នកដែលផុសខ្លួនឯងកុំយកមតិសាធារណៈឲ្យធ្វើជាចាច់ឲ្យខ្លួនឯងដោយគេមិនដឹងអីព្រោះរឿងខ្លះអូមកលោកគ្រូឯងជាមួយ3នាក់នេះរឿងខ្លះពេលយើងដើរលេងរឿងនេះវាកាត់ឡើងដឹងតែយើង3នាក់ទេប៉ុន្តែខ្ញុំមិនសប្បាយចិត្តខ្ញុំយកទៅផុសតែអ្នកដែលចៅក្រមពិតប្រាកដគឺចៅក្រម2នាក់នេះពួក2នាក់នេះដែលដឹងរឿង2នាក់ហ្នឹងអ្នកដឹងរឿងថាខុសឬត្រូវក៏ប៉ុន្តែខ្ញុំទៅផុសឲ្យមនុស្ស1លានអ្នកធ្វើជាចៅក្រមតែគេមិនដឹងអីគេកាន់ជើងខ្ញុំទាំងមិនដឹងអីអញ្ចឹងបាយថាអ្នកផុសនេះក៏មិនដឹងអីអ្នកដែលមកធ្វើចៅក្រមឲ្យ input ថែមធ្វើ comment បន្ថែមក៏មិនដឹងអីអ្នកដែលដឹងអីគឺ2នាក់នេះតាមពិតដំណោះស្រាយគឺនៅលើ2នាក់នេះទៀតដែលជាចៅក្រមពិតប្រាកដព្រោះនៅក្នុងហេតុការណ៍ហ្នឹងជួនកាល2នាក់ហ្នឹងធ្វើចៅក្រមមិនត្រូវទៀតចោះតម្រាំទៅអ្នកដែលខ្លួនឯងគ្រាន់តែគេថាអានេះក្បត់អានោះមិនគួរចិញ្ចឹមអានឹងវាដូចកពើសោះអានោះថែមផ្លែត្រូវហើយមនុស្សខ្លះវាដូចកពើមែនតែអត់ដឹងរឿងអីសោះមិនដឹងកពើស្អីអានោះនិយាយមិនដឹងត្រូវផងអ្នកផុសហ្នឹងយល់ទេយើងទៅយកមតិមហាជនមកធ្វើចៅក្រមហើយមតិមហាជនខ្លួនឯងមកធ្វើចៅក្រមឲ្យបុគ្គលម្នាក់ផុសទាំងមិនដឹងរឿងអីខ្ញុំកោតដែរតែគាត់ចូលទៅ comment ទៅរួចសម្រាប់ខ្ញុំមិនទេពូអូយមិនដឹងគាត់ឆ្លោះនេះរឿងអីមិនដឹងគាត់ឆ្លោះនេះរឿងអីណាបានជាគាត់ផុសជាងការគាត់ផុសលេងសោះតែកុំភ្លេចណាលទ្ធផលគឺបរាជ័យព្រោះពេលដែលមកខ្ញុំផុសពិតប៉ះបងស្រីអារម្មណ៍បងស្រីបងខូចលេងខ្ញុំមិនតានេះតាមពិតខ្ញុំមកបងស្រីគាត់មិនសប្បាយចិត្តបងខូចរឿងប៉ុណ្ណឹងសោះគាត់មិនគួរទៅផុសអាចចំណុចវិជ្ជមានគឺគ្មានតរសោះហើយមនុស្សមួយលានអ្នកដែល comment ឲ្យខ្ញុំអត់បានផលគ្មាន benefit ព្រោះអត់ដឹងអី comment លេងតែនេះអ្នកដែលខូចចិត្តហ្នឹងគឺមនុស្សដែលខ្ញុំស្រឡាញ់រាប់អានមនុស្សដែលយើងនៅក្នុងសង្គមជាមួយគ្នាណាអញ្ចឹងគឺប្រយ័ត្នមែនទែនកុំយកដែលទៅចៅក្រមនេះហើយដែល Andrew Carnegie គាត់គិតច្បាស់គាត់ថាបើកាលណាយើងសន្និដ្ឋានស្អីមិនច្បាស់លាស់ហើយយើងធ្វើអាសាមសិនភ្លាមយើងទៅជាមនុស្សដែលទីភ្លើហ្នឹងគឺខ្ញុំគិតថាចំណុចហ្នឹងល្អអញ្ចឹងយើងកុំអាសន្និដ្ឋានលឿនពេកហើយយើងដឹងថាសម្បីតែពេលខ្លះ emotional យើងទប់អត់បានទេណាខ្ញុំក៏ទទួលស្គាល់ដែរប៉ុន្តែយើង at least យើងកាត់បន្ថយ emotional ដល់ខ្លាំងមែនទែនហើយស្រាវជ្រាវអំពីវាអំពីហេតុផលនៃវាខ្ញុំមានអ្នកធ្វើការជាមួយខ្ញុំមួយចំនួនខ្ញុំចាប់បានភាពមិនប្រក្រតីច្រើនប៉ុន្តែខ្ញុំមិនងាយ take action ទេប៉ុន្តែខ្ញុំចាំមើលគាត់ខ្ញុំកែគាត់ប៉ុន្តែ mostly ខ្ញុំមិនដឹងថាយ៉ាងម៉េចគឺភាគច្រើនអ្នកដែលធ្វើអីនេះគឺគាត់ take action មុនគាត់ហាក់ដូចជារុញខ្លួនគាត់ទៅដល់កន្លែងគ្រោះថ្នាក់មុនខ្ញុំទៀតមុនខ្ញុំធ្វើផែនមុនខ្ញុំធ្វើការសម្រេចចិត្តព្រោះធម្មតាការសម្រេចចិត្តរបស់ខ្ញុំបើមិនគ្រប់ក្នុងជ្រុលខ្ញុំមិនងាយសម្រេចទេតោះតែមានហេតុផលត្រឹមត្រូវណាអញ្ចឹងខ្ញុំក៏ចង់ឲ្យយើងទៅជាមនុស្សម្នាក់ឲ្យផ្អែកទៅលើហេតុផលពិចារណាឲ្យបានគ្រប់ជ្រុងជ្រោយមុននឹងការសន្និដ្ឋានដាក់កំហុសទៅលើស្អីមួយហើយមានចំណាត់ការទៅលើស្អីមួយក៏ប៉ុន្តែខ្ញុំប្រង difference បន្តិចណាព្រោះមនុស្សថា ACDL នឹងមានពេលខ្លះយើងសម្រេចចិត្តលឿនដែរប្រភេទមនុស្សអញ្ចឹងខ្ញុំគិតថាកុំឲ្យវាឌីពេកឌីនឹងឲ្យមាន C ចូលទៅខ្លះទៅខ្ញុំគិតថាបាត់ហើយហានិភ័យបានច្រើនបាទទី1អាចនិយាយថាលោកបណ្ឌិតក៏បានរកឃើញពីកម្លាំងនៃអនុភាពវាដ៏អស្ចារ្យមួយដែលអាចថាពេលដែលយើងខ្លាចទៅជាមនុស្សដែលអត់មានហេតុផលនោះលោក Andrew Carnegie ថាយើងគឺជាមនុស្សភ្លីភ្លើហើយមនុស្សដែលគ្មានឆន្ទៈ
គឺជាមនុស្សងងឹតងងល់ហើយមនុស្សដែលគ្មានសេចក្តីក្លាហានគឺជាទេសកលការខិតខំឬក៏ការបដិញ្ញារបស់លោក Andrew នេះដែរគឺលោកតែងតែខិតខំរៀនសូត្រខិតខំធ្វើការហើយនឹងខិតខំសម្របខ្លួនតើការខិតខំទាំង3នេះលោកអុកញ៉ាមើលឃើញយ៉ាងដូចម្តេចដែរអាចថាវាមានផលប្រយោជន៍ឬក៏វាមានកម្លាំងអីនៅក្នុងការដែលធ្វើឲ្យគាត់សម្រេចនូវភាពជោគជ័យដ៏អស្ចារ្យបំផុតនៅក្នុងភពផែនដីរបស់យើងនេះសូមអញ្ជើញលោកអុកញ៉ាយ៉នសេងហានបាទអរគុណនៅសំណួរបន្តទៀតបាទសម្រាប់3ចំណុចខិតខំរៀនសូត្រធ្វើខំបាទខិតខំធ្វើការហើយនឹងសម្របខ្លួននេះគឺជាបាតគ្រឹះបាទបើនិយាយពីភាពជោគជ័យរបស់មនុស្សគ្រប់គ្នាទាំងអស់ការរៀនសូត្រគឺជាបាតគ្រឹះរបស់មនុស្សហេតុអីបានជាសត្វមិនដូចមនុស្សហេតុអីបានជាសត្វមិនប្រកែដូចមនុស្សប្រហែលបើយើងនិយាយអំពីធម៌អាចថាដោយសារតែសត្វចាញ់មនុស្សដោយសញ្ញាបាទមនុស្សមានការសញ្ញាចងចាំបានល្អជាងញៀនល្អជាងក៏ប៉ុន្តែខ្ញុំគិតថាទោះបីមនុស្សមានបញ្ញាឆ្លាតល្អប៉ុណ្ណាក៏ដោយបើសិនជាយើងអត់មានការរៀនសូត្របាទអត់មានការខិតខំរៀនសូត្រក៏មិនប្រកែដែរអញ្ចឹងហើយគឺការរៀនសូត្រគឺជាមូលដ្ឋានគ្រឹះដំបូងហើយដែលធ្វើឲ្យយើងអាចចេះដឹងអាចទំនាក់ទំនងល្អអាចរកស៊ីអាចធ្វើអីបានទាំងអស់ពីព្រោះតកតូននឹងការរៀនអ្វីដែលខ្ញុំអាចធ្វើបាននឹងនិយាយបានអ្វីដែលលោកគ្រូអាចចាត់ចែងកម្មវិធីនេះបានគឺបើសិនតែយើងអត់បានរៀនទេបាទយើងអត់បានរៀនទេតែយើងអាចមានថ្ងៃនេះអត់អានេះខ្ញុំនិយាយតែរឿងតូចអញ្ចឹងពាក្យថារៀននៅក្នុងទីនេះមិនមែនត្រឹមតែរៀនអក្សរតែប៉ុណ្្នឹងទេគឺរៀនរស់នៅក្នុងជីវិតឲ្យជីវិតប្រសើររៀនរស់នៅក្នុងជីវិតរៀនជីវិតឲ្យប្រសើរយ៉ាងម៉េចថាតើជីវិតបើយើងត្រូវការអីយើងទៅរៀនណាជីវិតមនុស្សម្នាក់ត្រូវការដំបូងឡើយគឺត្រូវការចំណេះដឹងផ្នែកអក្សរសាស្ត្រចិត្តខ្លួនឯងអញ្ចឹងហើយបានឪពុកម្ដាយរបស់យើងគឺបានបញ្ជូនយើងទៅសាលាតាំងពីអ្នកមត្តេយ្យអ្នកតូចហើយដែលយើងរៀននឹងមិនមែនត្រឹមតែពេលចូលសាលាហើយនោះទេគឺម៉ាក់ប៉ាឪពុកម្ដាយនឹងគឺបង្រៀនយើងតាំងពីយើងអាយុមួយខួបជាងឲ្យរៀនហៅម៉ាក់ឲ្យរៀនហៅប៉ាអញ្ចឹងទាំងអស់ហ្នឹងគឺជាមូលដ្ឋានគ្រឹះនៃសេចក្តីល្អរបស់មនុស្សចំណេះដឹងទាំងអស់ដែលកើតឡើងនៅក្នុងខ្លួនមនុស្សទាំងចំណេះដឹងអក្សរសាស្ត្រទាំងចំណេះដឹងផ្នែកការងារគឺវាកើតចេញពីការរៀននៅក្នុងពុទ្ធសាសនាក៏ព្រះអង្គបាននិយាយអំពីបរិយត្តិធម៌ដើម្បីត្រាស់ដឹងដើម្បីជោគជ័យគឺត្រូវទី1ត្រូវមានហៅថាបរិយត្តិធម៌បរិយត្តិធម៌គឺសំដៅទៅដល់ការសិក្សារៀនសូត្របើគ្មានបរិយត្តិធម៌ក៏គ្មានការបប្រតិបត្តិធម៌មានន័យថាបើយើងអត់បានរៀនសូត្រយើងមិនដឹងថាទៅបប្រតិបត្តិយើងមិនដឹងធ្វើអនុវត្តយ៉ាងម៉េចហើយបើសិនជាមនុស្សម្នាក់ហ្នឹងអត់ដែរចូលសាលារៀនសោះតើគេយកទៅធ្វើជាបុគ្គលិកយកទៅធ្វើជាដៃគូទេអញ្ចឹងគឺចាំបាច់ណាស់អាការខិតខំប្រឹងប្រែងរៀនសូត្រនេះដូចអ្វីដែលខ្ញុំអាចយល់ដឹងបានដល់សប្តាហ៍ថ្ងៃនេះវាមិនមែនកើតមកខ្ញុំចេះណាបាទវាជាការកើតឡើងដោយការព្យាយាមរៀនសូត្រតាំងពីកុំព្យូទ័រតាំងពីភាសាអង់គ្លេសតាំងពីភាសាថៃតាំងពីភាសាការទូតតំណែងតំណង marketing គ្រប់គ្រងឬក៏គណនេយ្យអីទាំងអស់នោះគឺត្រូវការរៀនសូត្រទាំងអស់ទើបខ្ញុំអាចធ្វើកិច្ចការងារបានដល់សប្តាហ៍ថ្ងៃនេះអញ្ចឹងអាការខិតខំរៀនសូត្រនេះគឺជាកត្តាសំខាន់បំផុតបងប្អូនអរគ្នាណាហើយខ្ញុំធ្លាប់បានបញ្ជាក់ហើយថាបងប្អូនទាំងអស់គ្នាការរៀនសូត្រយើងមិនមែនឲ្យតែឈប់រៀននៅសាលាហើយយើងបញ្ឈប់ការសិក្សាទេយើងអាចឈប់រៀននៅសាលាបានតែយើងមិនអាចឈប់រៀននៅផ្ទះបានទេបាទអញ្ចឹងគឺការរៀនសូត្រនៅផ្ទះគឺសំខាន់ខ្ញុំក៏ធ្លាប់ប្រើភាសាថាខ្ញុំមិនខ្លាចអ្នករៀននៅសាលាទេតែខ្ញុំខ្លាចអ្នករៀននៅផ្ទះទៅវិញទេហេតុអីពីព្រោះអ្នករៀននៅសាលាគឺគាត់រៀននៅជំនាញឯកទេសបម្រើការងារប៉ុន្តែអ្នករៀននៅផ្ទះគឺជាការសិក្សារៀនសូត្រស្រាវជ្រាវគ្រប់បរិបទសង្គមគ្រប់បរិបទការងារដែលគាត់ត្រូវធ្វើស្រាវជ្រាវគ្រប់រឿងពីបរិបទនយោបាយពីបរិបទសេដ្ឋកិច្ចសង្គមសេដ្ឋកិច្ចបច្ចុប្បន្នយ៉ាងម៉េចនយោបាយយ៉ាងម៉េចហើយសម័យកាលនេះគឺអីហើយអញ្ចឹងវាអត់មាននៅក្នុងសាលាទេអាទាំងអស់ហ្នឹងអញ្ចឹងគឺចំណេះដឹងដែលមាននៅក្នុងសាលាគឺគេបានយកព័ត៌មានពីសង្គមខាងក្រៅវាអាប់ដេតបញ្ចូលទៅក្នុងសាលាហ្នឹងអញ្ចឹងសំណួរសួរថាតើសាលាបានអាប់ដេតរាល់ឆ្នាំទេអត់អាចទេអញ្ចឹងមានតែយើងឯងដែលយើងត្រូវសិក្សារៀនសូត្រពីគ្រប់មជ្ឈដ្ឋានតាមសភៅតាម Google តាម Facebook តាម website តាម YouTube តាមសិក្ខាសាលាខ្លីៗជាច្រើនទៀតហើយខ្ញុំក៏បានជំទាស់នៅពាក្យរបស់អង្គញា
ខ្លះគាត់និយាយអ្នកគ្រូបណ្ដុំដាខ្លះគាត់និយាយថាម៉េចគាត់ថាកុំចូលរៀនវគ្គជោគជ័យសិក្ខាសាលាច្រើនពេកធ្វើឲ្យយើងបរាជ័យធ្វើឲ្យយើងល្ងងធ្វើឲ្យយើងអីខ្ញុំដល់ថ្ងៃនេះខ្ញុំបណ្ដុះបណ្ដាលមនុស្សមិនដែលបានគិតអំពីចំណេញប្រមាណទេបាទបើបណ្ដុះបណ្ដាលនៅសន្តាគារភាគច្រើនខ្ញុំយករួចតែថ្លៃសន្តាគារនឹងបាទសំខាន់ផ្នត់គំនិតប្រជាជនខ្មែររបស់ខ្ញុំនឹងគឺឲ្យទៅជាមនុស្សម្នាក់ដែលអភិវឌ្ឍដែលអាចជួយសង្គមបាទអញ្ចឹងហើយបងប្អូនត្រូវរៀនសូត្រគ្រប់រឿងទាំងអស់បាទមួយទៀតដែលខ្ញុំចង់បញ្ជាក់ទាក់ទងនឹងការរៀនសូត្របងប្អូនរៀនសូត្រឲ្យត្រឹមត្រូវផងមិនមែនថាឲ្យតែយើងរៀនសភៅអីក៏យើងអានសភៅអីក៏យើងអាន no បាទហើយយើងរៀនហ្នឹងគឺរៀនពីមនុស្សហើយមិនមែនមនុស្សណាសុទ្ធតែយើងសេពគប់យើងទៅរៀនទេគឺរៀនឲ្យសភៅឲ្យត្រូវនឹងអ្វីដែលធ្វើឲ្យជាគោលដៅរបស់យើងខ្ញុំឧទាហរណ៍ថាបងប្អូនយើងចង់ខ្លាយទៅជាអ្នក marketing បងប្អូនអានតែសភៅប្រឡំមកបងប្អូនអានតែសភៅ management គឺអត់អានសភៅពីការនិយាយជាសាធារណៈអត់អានសភៅទាក់ទងនឹងការតំណាក់តំណងអត់អានសភៅពាក់ព័ន្ធនឹងការលក់អំពីការclose អតិថិជនអញ្ចឹងគឺចង់ថាការរៀនពេលខ្លះយើងរៀនអត់ប្រយោជន៍ខ្ញុំប្រើភាសាថាពេលខ្លះយើងរៀនអត់ប្រយោជន៍ដោយសារតែយើងរៀនហើយចំណេះដឹងទាំងអស់នោះយើងវាមកប្រើការវាអត់ apply ជាមួយនឹងយើងបច្ចុប្បន្ននេះរៀនអីដែលមានប្រយោជន៍តាមដែលខ្ញុំដឹងនៅស្រុកក្រៅគឺគេមិនសូវរៀនជំនាញច្រើនទេគេកូនគេដងខាងណាគេរុញទៅខាងហ្នឹងដងទៅខាងណារុញទៅខាងហ្នឹងហើយដល់ពេលសម្រាប់យើងវិញយើងរៀនចម្រោះហើយដល់ពេលយើងមកបែងចែកនៅថ្នាក់មូលដ្ឋាននៅសាកលវិទ្យាល័យអញ្ចឹងអាយើងរៀនពីមុនមកផ្សាយប៉ាតណាប៉ាតណីហើយវប្បធម៌របស់ប្រទេសគេយ៉ាងម៉េចគឺល្អយ៉ាងម៉េចគឺផ្ដោតទៅលើការរៀននៅខាងក្រៅទៅណាក៏កាន់សភៅដែរដូចខ្ញុំធ្លាប់បានលើកឡើងប្រទេសអ៊ីស្រាអែលគេកាន់សភៅកាដូដ៏ល្អបំផុតនៅប្រទេសអ៊ីស្រាអែលគឺសភៅស្អីគេនិយាយតែសភៅឯងរហូតដល់ប្រទេសហ្នឹងគេចាប់ផ្ដើមគេធ្វើបុណ្យសភៅបុណ្យសភៅគឺយកមកដាក់តាមផ្លូវដូចជាទលេដូចជាធ្វើទលេសភៅបាទទលេសភៅបាទយើងបុណ្យដែរបុណ្យសមុទ្រប៉ុន្តែក៏យើងមានកម្មវិធីអំណាចដែរប៉ុន្តែដូចយើងអត់បានផលសារកម្មវិធីអំណាចហ្នឹងបាទអញ្ចឹងហើយគឺកន្លែងនេះគឺសំខាន់ណាស់សម្រាប់បងប្អូនដែលចង់ខ្លាយទៅជាអ្នកជោគជ័យចង់ខ្លាយទៅជាបុគ្គលដែលគេសង្គមទទួលស្គាល់អស្ចារ្យគឺដាច់ខាតត្រូវតែរៀនគ្រប់កន្លែងទាំងអស់ហើយរៀនឲ្យចំគោលដៅរៀនអ្វីដែលចំណេញរៀនអ្វីដែលមានប្រយោជន៍បាទហើយចំណុចទី2ខិតខំធ្វើការត្រឹមតែរៀនបងប្អូនណាត្រឹមតែរៀនសូត្រចេះដឹងមានចំណេះដឹងហើយមិនបានខិតខំធ្វើការមិនមានន័យថាមិនបានអនុវត្តក៏យើងមិនអាចជោគជ័យបានដែរពីព្រោះភាពជោគជ័យដែលព្រះអង្គសម្ដែងនោះគឺបដិបត្តិហើយនឹងបរិយ័តហើយនឹងបដិបត្តិគឺយើងរៀនហើយយើងអនុវត្តហើយបើយើងរៀនហើយអត់អនុវត្តយើងអត់ប្រឹងប្រែងធ្វើឬក៏យើងធ្វើដែរតែធ្វើអត់អស់ពីចិត្តសំណួរសួរថាតើយើងជោគជ័យឬក៏អត់បាទកន្លែងនេះខ្ញុំតែងតែជំរុញឲ្យបងប្អូនយើងមានអង្គថា ambition មហិច្ឆតាណាគឺឲ្យមានមហិច្ឆតាឲ្យមានការចង់បានពិតប្រាកដឲ្យមានឆន្ទៈពិតប្រាកដទើបយើងអាចខិតខំធ្វើការងារឲ្យអស់ពីចិត្តអស់ពីបេះដូងខ្ញុំឧទាហរណ៍បងប្អូនទាំងអស់នេះចង់ខ្លាយទៅជាវាគ្មិនម្នាក់ដល់បកកាយនិយាយដល់ពេលអញ្ចឹងបងប្អូនអត់ដែលអនុវត្តទេអត់ដែលយល់រៀនដឹងថាដើម្បីខ្លាយទៅជាអ្នកបកកាយនិយាយម្នាក់អ្នកត្រូវអានសភៅឲ្យបានច្រើនអ្នកត្រូវអនុវត្តឲ្យបានច្រើនដល់ពេលអញ្ចឹងយល់ដឹងកន្លែងហ្នឹងហើយប៉ុន្តែអត់ទៅធ្វើសំណួរសួរថាតើអាចជោគជ័យបានទេអញ្ចឹងកន្លែងនេះគឺមនុស្សជាទូទៅកន្លែងហ្នឹងឯងកន្លែងហ្នឹងឯងអាការខិតខំប្រឹងប្រែងហ្នឹងបាទប្រឹងរៀនទាំងអស់គ្នាបាទខំប្រឹងប្រែងរៀនណាប៉ុន្តែដល់ពេលអាធ្វើនេះគឺចាញ់គ្នាបណ្ដោយបាទចាញ់គ្នាបណ្ដោយបាទហើយពេលខ្លះបងប្អូនអត់គ្នាតែលោកគ្រូគឺអ្នកហ្នឹងសិស្សបកកាយនៅសាលាគាត់រៀនបកកាយតែដល់ពេលបែកគ្នារយៈពេល 4-5 ឆ្នាំក្រោយស្រាប់តែអាសិស្សអត់បកកាយនោះអាចចាប់ផ្ដើមជោគជ័យជាងអញ្ចឹងចង់បញ្ជាក់ថាពេលខ្លះយើងរៀនបកកាយតែយើងអាសកម្មភាពអត់បកកាយក៏ជាបញ្ហាដែរប៉ុន្តែគេនិយាយថាបើសិនជាសកម្មភាពបកកាយអាចធ្វើឲ្យយើងបកកាយរៀនវិញបកកាយរៀនវិញក៏ថាបានដែរដោយសារអីយើងរៀនពីបទពិសោធន៍ learn from our mistake learn from our experience អញ្ចឹងរៀនពីបទពិសោធន៍រៀនពីកំហុសរបស់យើងនឹងឯងបាទអញ្ចឹងហើយគឺពាក្យចាស់មួយទៀតដែលថាការងារបង្រៀនមនុស្សអញ្ចឹងពេលខ្លះបងប្អូនមួយចំនួនរៀននៅស្ទើហើយក៏អត់សូវហ៊ានអនុវត្តដែរអត់ទេធ្វើទៅខ្ញុំធ្លាប់បានចូលសិក្ខាសាលាហើយគ្រូបណ្ដុំបណ្ដាលគាត់បាននិយាយថាបើសិនជាអ្នកចង់ជោគជ័យហើយត្រូវតែហ៊ានធ្វើសកម្មភាពបើសិនជាសកម្មភាពដែលអ្នកធ្វើទៅនោះធ្វើទៅបរាជ័យហើយអ្នកមិនស្ដាប់គឺអ្នកត្រូវតែធ្វើណា
កម្មភាពទាំងឡាយណាដែលអ្នកធ្វើទៅបើបរាជ័យអ្នកមិនស្ដាប់គឺត្រូវតែធ្វើអញ្ចឹងគឺអ្នកមានគេហ៊ានគេហ៊ានធ្វើគេខំគេខំធ្វើការគេប្រឹងប្រែងបាទដូចខ្ញុំតែងតែលើកឧទាហរណ៍ច្រើនមែនទែនពាក់ព័ន្ធនឹងអាការប្រឹងប្រែងធ្វើបាទភាពជោគជ័យវាមិនមែនទៅលើតែទ្រឹស្ដីទេណាគឺទៅលើសកម្មភាពដែលកំណាព្យដែលខ្ញុំធ្លាប់សូត្រវាជាការកំណាព្យពីរោះផងក៏ដូចជាវាជារឿងការពិតផងអ្នកខ្លះបានតែរៀនសូត្រចេះដឹងហើយបកកែទ្រឹស្ដីបាទនៅក្នុងកំណាព្យដូចលោកគ្រូបុស្វងរឿងចាស់រឿងក្មេងអាស្រ័យលើវ័យរៀនធម៌វិន័យអាស្រ័យបញ្ញាចេះចាំតិចច្រើនជារឿងធម្មតារឿងដែលអស្ចារ្យគឺការប្រតិបត្តិនេះចេះចាំរត់មាត់ប្រកបល្អគួរចេះឆ្លើយចេះស្រួលប្រថបបរិយ័តនោះហៅល្អចំល្អសំពេកក្តាប់តែការប្រតិបត្តិកម្មាតនថាត្បិតមានអ្នកចេះតម្រេះតែមាត់តែការអនុវត្តប្រកបអត់ការអត់មានប្រយោជន៍អត់មានខ្លឹមសារនោះលោកហៅថាអាចារ្យតថេឬក៏អាចារ្យតធម្មបាទតើលោកគ្រូអញ្ចឹងមានគាត់ចេះគាត់ដឹងគាត់អីប៉ុន្តែគាត់ចេះតែនិយាយអញ្ចឹងគឺជីវិតរបស់គាត់អត់ជោគជ័យទេពីព្រោះគាត់បានត្រឹមតែអាចារ្យតថេបាទអញ្ចឹងនិយាយស្អីក៏គាត់ដឹងពីព្រោះគាត់សាវជ្រាវជើងគាត់រៀនច្រើនប៉ុន្តែអត់បានធ្វើរឿងអីជោគជ័យត្រូវមានបរិយ័តគឺការរៀនសូត្រត្រូវមានបរិបត្តិបាទនេះបរិបត្តិនេះគេដែលខិតខំប្រឹងប្រែងធ្វើនេះបាទគឺបើអត់សកម្មភាពថាអត់ធ្វើអត់លុយ no work no money no honey បាទអញ្ចឹងបើយើងអត់ធ្វើអីផងយើងបានស្អីបាទអញ្ចឹងហើយគឺការធ្វើសកម្មភាពនេះជារឿងសំខាន់បំផុតសម្រាប់ជោគជ័យនៅក្នុងជីវិតបាទហើយចំណុចទី3ជាចំណុចសំខាន់នៅក្នុងការរៀនចេះសម្របខ្លួនហើយនៃទូលំទូលាយណាស់គ្រូកន្លែងនេះតកតងនឹងការសម្របខ្លួនទៅតាមការយល់របស់ខ្ញុំគឺសម្របគ្រប់រូបភាពទាំងនៅក្នុងគ្រួសារតូចទាំងនៅក្នុងគ្រួសារធំគ្រួសារតូចខ្ញុំសម្ដៅទៅដល់សង្គមគ្រួសាររបស់យើងរស់នៅជាមួយឪពុកម្ដាយគ្រួសារធំនៅក្នុងសង្គមបាទអញ្ចឹងការរស់នៅដែលយើងចេះសម្របខ្លួនគឺពាក្យថាសម្របធ្វើឲ្យស្របបើយើងមិនស្របវាចងេងចងាំងវាទៅពាក្យចាស់មួយទៀតថាចូលស្ទឹងតាមបត់ណាចូលស្រុកតាមប្រទេសបាទអញ្ចឹងសម័យកាលណាដែលយើងត្រូវចេញសម័យកាលណាដែលយើងមិនត្រូវចេញពាក់ព័ន្ធនឹងបើនិយាយអំពីកន្លែងភាពជោគជ័យភាពមានបានវិញពាក្យសម្របខ្លួននេះគឺទៅលើច្រើនរឿងបាទទៅលើច្រើនរឿងពាក់ព័ន្ធនឹងការយើងបើជាម្ចាស់ក្រុមហ៊ុនដឹកនាំបុគ្គលិកត្រូវសម្របខ្លួនយ៉ាងម៉េចកុំឲ្យឆ្ងាយពីបុគ្គលិកពេកធ្វើភាពសាមញ្ញរបស់យើងជាមួយនឹងបុគ្គលិកទើបយើងបានព័ត៌មានបានក្តីស្រឡាញ់ពីសមាជិកពីបុគ្គលិករបស់យើងបាទអានេះគឺការសម្របអត់អាចញ៉ៃថាអញតកែអញមេវាកូនចៅណានៅឲ្យឆ្ងាយអ្នកដែលតំណែងធំបានមកគៀកមកគៀកខ្លួនបានអាហ្នឹងគឺមានតែយើងអត់តន់ចេះសម្របជាមួយស្ថានភាពហ្នឹងទេពាក្យសម្របបាទមួយទៀតដែលខ្ញុំនិយាយខ្លីៗចុះពីព្រោះដូចជារៀងគៀកម៉ោងដែរគ្រូណាបាទគឺសម្របជាមួយនឹងសម័យកាលកលៈទេសៈដែលខ្ញុំកាលមុនធ្លាប់ធ្វើដូចជាបទសម្ភាសន៍ណាជាមួយលោកគ្រូម្ដងដែរគឺពាក់ព័ន្ធនឹងសម័យ COVID នេះតើអាជីវកម្មយើងគួរធ្វើបែបណាអញ្ចឹងកាលនោះខ្ញុំមានដូចជា5បបាទអញ្ចឹងគឺពាក់ព័ន្ធនឹងសម្របជាមួយនឹងការងារនេះគឺសម័យកាលនេះសម័យកាល COVID អញ្ចឹងបើយើងអាជីវកម្មដែលវាប៉ះពាល់ខ្លាំងជាមួយនឹង COVID យើងត្រូវសម្របថា flexible ត្រូវចេះបត់បែនជាមួយនឹងសម័យកាលដែរបាទបត់បែនជាមួយសម័យកាលហ្នឹងយើងរកស៊ីអីវិញលក់អីវិញធ្វើអីវិញដើម្បីទប់ទល់ជាមួយនឹងអាជីវកម្មយើងដែលមិនទាន់អំណោយផលជាមួយសម័យកាល COVID នេះបាទសម្របខ្លួនទៅតាមសម័យកាលដោយដែលខ្ញុំលើកឡើងពី Nokia ជាដើមហ្នឹងឯងតោះតែសម្របតែសម័យកាលនេះគេត្រូវការអីវាដូចតាក់ទងនឹងបើសិនជាអ្នកហ្នឹងនៅតែរត់អាតុកណាទៅអត់ទាន់គេទេអញ្ចឹង pass app ដូចកាលមុនខ្ញុំមិនថៃអាទិត្យមុននេះខ្ញុំចេញមកពីការជួបប្រជុំការងារក៏ខ្ជិលយកមកដល់មកផ្ទះឲ្យតកងបុកបើកទៅវិញអញ្ចឹងខ្ញុំថាឥឡូវក៏មកយូរយើងចូលกระดาษខ្លានតែហ្មងទៅហើយសុកចិត្ត G pass app មកស្អាតតែខ្ញុំដែរឲ្យចេញបន្តិចពីកន្លែងกระดาษខ្លានហ្នឹងលោកឃើញតុកហើយដល់ពេលតុកទៅវាមានហៅទៅវាមានតុកវារាំងចាស់ផងទៅដល់ពេលវាអត់មានអីបាំងណាខ្ញុំក៏ដើរហួសទៅខ្ញុំថានេះអត់ចេះអាប់ដេតអញ្ចឹងដល់ពេលយើងជិះទៅតុកវាមានអីអាបាំងលោកណាបាទបាំងយើងហើយព្រោះយើងត្រូវការសុវត្ថិភាពតខ្លួនរបស់យើងដែរអញ្ចឹងយើងជិះបាំងអញ្ចឹងឃើញថាបើយើងអត់សម្របខ្លួនសម័យកាលនេះមកជា pass app យើងនៅតែអាតុកហ្នឹងអត់តាន់គេទៅលោកគ្រូអានេះតែក្នុងអាជីវកម្មណាបាទ
អូខេតែតងសម្របមួយទៀតកន្លងមកយើងជាមនុស្សដែលអត់ចេះតំណាក់តំណងមនុស្សណារៀងអួតតិចអត់សូវចូលចិត្តឬក៏មនុស្សណាដែលអីទីយើងអត់ចូលចិត្តអញ្ចឹងគឺពេលខ្លះយើងត្រូវអូខេសម្របខ្លួនតិចទៅសម្របខ្លួនរាប់ទាំងជាមួយនឹងប្រិយប្រពន្ធផងដែរបាទហើយចរិតបើយើងចូលចិត្តដើរភ្នំចរិតប្រពន្ធចូលចិត្តដើរសមុទ្រអញ្ចឹងធ្វើម៉េចបើយើងប្រកាន់អត់ចេះសម្របតាមគ្នាប្រកាន់រៀងខ្លួនដែរអូខេបណ្ដាញទៅសមុទ្រទៅបងទៅភ្នំអញ្ចឹងធ្វើម៉េចដើម្បីសម្របគ្នាអូខេតម្លាក់តិចមកជូនប្រពន្ធទៅសមុទ្រទៅប្រពន្ធជូនប្តីទៅតំបន់ភ្នំទៅអូខេអានេះហៅថាការសម្របខ្លួនអូខេអញ្ចឹងដោយសារតែនៅសំណួរដូចជាបន្តទៀតអញ្ចឹងខ្ញុំឆ្លើយកាត់ប៉ុណ្្នឹងចាស់បាទខ្ញុំអរគុណគ្រូបាទបាទអរគុណច្រើនចំពោះការចូលរួមបកស្រាយជាពិសេសទៅលើការខិតខំឬក៏ការបដិញ្ញាចិត្តទាំង3របស់លោក Andrew Carnegie លោកអគ្គនាយកសេងហានក៏បានឲ្យតម្លៃខ្ពស់ទៅលើការខិតខំទាំង3ជាពិសេសខិតខំរៀនសូត្រអាចថាជាប្រភពនៃអ្វីៗគ្រប់យ៉ាងហើយតែទី2គឺត្រូវតែខិតខំធ្វើការទើបវាចេញលទ្ធផលហើយជាពិសេសក៏ត្រូវតែខិតខំសម្របខ្លួនទាំងគ្រួសារតូចទាំងគ្រួសារធំទាំងសង្គមគ្រួសារទាំងសង្គមពិតប្រាកដហើយយើងក៏ត្រូវតែស៊ីទៅក្នុងការរស់ស៊ីរបស់យើងទាំងពីជាមួយបុគ្គលិកទាំងពីសម័យកាលឬក៏កលៈទេសៈក៏ដូចជាការតំណែងតំណងផ្សេងខ្ញុំគិតថាអ្វីដែលលោកអង្ញាបានចូលរួមនេះគឺជាធាតុចូលមួយដ៏សំខាន់សម្រាប់ឲ្យបងប្អូនជនរួមជាតិរបស់យើងដែលកំពុងតែស្វែងរកផ្លូវទៅលើភាពជោគជ័យតើគាត់ត្រូវខិតខំអ្វីតាមបទពិសោធន៍របស់លោក Andrew Carnegie គឺត្រូវខិតខំ3ខិតខំរៀនខិតខំធ្វើការនិងខិតខំសម្របខ្លួនឥឡូវនេះខ្ញុំសូមអនុញ្ញាតចូលទៅដល់គោលការណ៍ដឹកនាំរបស់លោក Andrew នឹងតែម្ដងលោក Andrew មានគោលការណ៍ដឹកនាំចំនួន5គឺធ្វើឲ្យលើសនិងធ្វើឲ្យហួសទី2វិនិយោគលើខ្លួនឯងទី3ផ្ដោតលើរឿងតែមួយទី4ប្រាថ្នាខ្ពស់ហើយនិងទី5សងត្រឡប់វិញអញ្ចឹងចំពោះលោកអង្ញាបានមើលឃើញទៅលើគោលការណ៍ទាំង5នេះយ៉ាងដូចម្ដេចដែរហើយវាអាចមានអ្វីដែលអាចគិតថាសំខាន់ក្នុងការជួយជំរុញក្នុងការដឹកនាំជាពិសេសការកសាងភាពជាអ្នកមានទៅកម្ពុជារបស់ជនជាតិខ្មែររបស់យើងសូមអញ្ជើញលោកអង្ញាយន្តសិង្ហានបន្តបាទអរគុណច្រើនបាទនៅសំណួរបន្តហើយក៏ថ្ងៃនេះយើងបានរៀនច្រើនពីមហាសេដ្ឋីពិភពលោកដែលដល់ពេលនេះអត់ទាន់មានមហាសេដ្ឋីណាដែលមានលុយលើគាត់ទេពីព្រោះគាត់មានលុយច្រើនvà ហើយជាមហាសេដ្ឋីគំរូហើយមានពាក្យនៅក្នុងការដឹកនាំពិភពលោកតែម្ដងបានច្រើនមែនទែននៅក្នុងសំណួរទី1នេះគឺរឿងសំខាន់បាទហើយខ្ញុំតែងតែដាស់តឿនបុគ្គលិកក៏ដូចជាភ្នាក់ងារក្រុមការងាររបស់ខ្ញុំនៅចំណុចនេះខ្លាំងមែនទែនពីព្រោះខ្ញុំបានធ្វើរឿងនេះបាទធ្វើឲ្យលើសនិងឲ្យហួសមានតែនៅក្នុងបើសិនជានៅក្នុងស្ថាប័នមួយយើងមានឃើញថាមានបុគ្គលិក3ប្រភេទជាទូទៅបុគ្គលិកខ្លះឧទាហរណ៍ប្រាក់ខែគាត់500តែសកម្មភាពសមត្ថភាពការងាររបស់គាត់ហ្នឹងគឺគាត់អត់ដល់500ទេហើយបុគ្គលិកមួយចំនួនទៀតគាត់ធ្វើទៅត្រឹមតែប្រាក់ខែគាត់500ហើយបុគ្គលិកម្នាក់ទៀតនោះគាត់ធ្វើឡើងលើស500ទៅទៀតទោះបីជាប្រាក់ខែគាត់500ក៏ដោយនេះហៅថាធ្វើឲ្យលើសបើនៅក្នុងភាពជាអ្នកដឹកនាំគេថាដើរមុនគេមួយជំហានគឺត្រូវធ្វើអ្វីឲ្យលើសគេបាទជាបទពិសោធន៍ខ្ញុំលោកគ្រូតាក់ទងនឹងខ្ញុំធ្វើការដំបូងនៅក្នុងកន្លែងកម្មគុក2បាទហើយខ្ញុំនៅរយៈពេលតែ1ឆ្នាំមកដល់ទេគឺខ្ញុំបានទៅជាប្រធានគ្រប់គ្រងនៅទីនោះពីព្រោះខ្ញុំបានធ្វើកិច្ចការងារច្រើនជាងការងារដែលក្រុមហ៊ុនដាក់ឲ្យគឺម៉ោង6ជាទូទៅគេចេញតែម៉ោង7នៅម៉ោង8ឬក៏លើសនឹងខ្ញុំបានចេញពីការងាររហូតដល់តកែគាត់ដេញខ្ញុំឃើញខ្ញុំនៅបែបនឹងរាល់ថ្ងៃគាត់ថាតកែនោះគាត់និយាយសម្ដីអាក្រក់បន្តិចណាការនោះជំនាន់ហ្នឹងកាលខ្ញុំមកដំបងគេហៅមេដល់ពេលអញ្ចឹងហែងមិនទៅផ្ទះគាត់ប្រើសម្ដីហែងមិនទៅផ្ទះខ្ញុំអត់ទៅទេមេខ្ញុំធ្វើការងារបន្តិចទៀតតាមពិតមិនមែនជាការងារខ្ញុំទេរហូតដល់ច្រើនដងពេកគាត់ដេញខ្ញុំដល់ពេលថ្ងៃមួយខ្ញុំធ្វើដល់យប់គាត់ថាក្រុមហ៊ុនអញទេមិនមែនក្រុមហ៊ុនឯងទៅផ្ទះសិនណាខ្ញុំថាអត់អីទេអញ្ចឹងភាសាគាត់អាក្រក់ប៉ុន្តែទឹកចិត្តគាត់ល្អចង់ឲ្យខ្ញុំទៅផ្ទះអត់យូរប្រហែលគាត់បានដាក់លុយចិត្តតែកន្លែងតុកខ្ញុំធ្វើការងារហ្នឹងគឺ2លានរៀលកាលហ្នឹងដល់ពេលអញ្ចឹងខ្ញុំក៏យកលុយហ្នឹងតុកគាត់ល្ងាចមកវិញគាត់ក៏ចាប់ដើមសួរលុយហ្នឹងខ្ញុំក៏យកលុយហ្នឹងយកមកជូនគាត់បន្ទាប់ពីខ្ញុំបានយកលុយឲ្យគាត់ស្អែកឡើងក៏គាត់ហៅខ្ញុំទៅជួបបកគោលខ្ញុំឲ្យគ្រប់គ្រង5សាខាហើយគាត់ប្រាប់ពីហេតុផលដែលខ្ញុំឡើងតំណែងហ្នឹងគាត់ថាបងស្រីខាងមុខនៅមុខ office យើងហ្នឹងគឺជាបងស្រីចដូនមួយគាត់ដែលលក់អីវ៉ាន់ចាក់ពុយនៅមុខហ្នឹងគាត់ឃើញសកម្មភាពបុគ្គលិកទាំងអស់ហើយបុគ្គលិកជាទូទៅមិនអោយតែថាមេចេញបាត់គឺចាប់ដើមជុំក្បាលគ្នាទៅជែកគ្នារឿងអីផ្សេងអត់ចេះចប់តែសម្រាប់ខ្ញុំគឺខ្ញុំដាច់ដីឡែកគឺខ្ញុំនៅតែធ្វើការ
ងាររបស់ខ្ញុំហើយជួនកាលទៅជួយធ្វើការងារពួកគាត់ទៀតគណៈពេលពួកគាត់ទៅជែកគ្នាហើយមាន receptionist មួយហ្នឹងអង្គុយនៅខាងមុខហ្នឹងមេមកហើយវើយណាអាហ្នឹងនិយាយត្រង់មេមកហើយវើយដល់ពេលអញ្ចឹងបានក្នុងនេះរត់ទៅកន្លែងការងាររៀនខ្លួនតែសម្រាប់ខ្ញុំគឺមេនៅមិនមេចេញបាត់មិនគឺខ្ញុំធ្វើអញ្ចឹងហើយមានតែលើសបាទមានតែលើសអញ្ចឹងគឺយើងធ្វើអ្វីឲ្យច្រើនជាងផលតបស្នងទើបយើងទៅជាមនុស្សដែលមានការអភិវឌ្ឍខ្ពស់រហូតដល់គ្រប់គ្នាអ្នកខ្លះជាង1ឆ្នាំ2ឆ្នាំចំណែនខ្ញុំធ្វើអត់ដល់1ឆ្នាំខ្ញុំខ្លាចទៅជាអ្នកគ្រប់គ្រងបាទអញ្ចឹងហើយនេះក៏កន្លែងនេះគឺជារឿងសំខាន់ណាស់ដែលធ្វើឲ្យលើសឲ្យខ្លាំងតែជាទូទៅបងប្អូនយើងភាគច្រើនបាទបងប្អូនយើងភាគច្រើនខ្លាចតកែចំណេញប្រាក់ខែប៉ុណ្ណឹងប្រឹងទៅដល់ណាទៀតណាគេឲ្យឲ្យម៉ានណាអត់តឡើងប្រាក់ខែផងអត់តឡើងតំណែងផងបាទខ្ញុំធ្លាប់បើក្រុមហ៊ុនតាំងពីឆ្នាំ2009ហើយខ្ញុំសភាបុគ្គលិកក៏ច្រើនដែរអញ្ចឹងអ្នកខ្លះជុំមកសួរប្រាក់ខែបាទតាមពិតប្រាក់ខែគេឲ្យយើង500ក៏បាន1000ក៏បាន5000ក៏បាន10000ក៏បាន20000ក៏បានដែរតែសំខាន់ថាតើយើងធ្វើស្អីឲ្យគេឃើញនៅបាទសម្រាប់ខ្ញុំធ្លាប់រកស៊ីជាមួយគេពេលខ្លះអត់ឲ្យខ្ញុំដាក់ទុនផងពេលព្រោះគេដឹងថាពេលដែលខ្ញុំចាប់ផ្ដើមធ្វើការងារគឺខ្ញុំមិនមែនធ្វើកិច្ចការងាររបស់ខ្ញុំដែលជាតួនាទីរបស់ខ្ញុំដែរសំបីសប្តាហ៍ក៏ដោយខ្ញុំមានក្រុមការងារដែលសាខាបើនិយាយពីសាខាដីឡូផ្ទះល្បីវាជិត10សាខាដែរបាទមកសាខាយើងមានរាប់រយភ្នាក់ងារក្នុងការលុបកិច្ចការងារទាំងអស់នោះតាមពិតខ្ញុំមិនមែនទៅរៀនចូលទៅម្ដងម្ដងប៉ុន្តែខ្ញុំត្រូវតែជួយចែករំលែកពីព្រោះវាជាបទពិសោធន៍ពិតរបស់ខ្ញុំដែលខ្ញុំត្រូវ inspire គាត់ទៅ motivation ទៅលើកទឹកចិត្តគាត់ធ្វើម៉េចឲ្យគាត់យល់អាទាំងអស់ណាបាទអញ្ចឹងហើយគឺឲ្យធ្វើការឲ្យលើសដែលខ្ញុំតែប្រាប់ពាក្យថាចង់ជោគជ័យដើរមុនគេមួយជំនាញឬក៏ធ្វើឲ្យលើសផលតបស្នងបាទនេះគឺជាចំណុចទី1បាទចំណុចទី2ចំណុចទី2បាទយកលើខ្លួនឯងយកលើខ្លួនឯងនេះក៏ជារឿងសំខាន់ដែរបើសិនជាខ្ញុំបកស្រាយទៅវាអាចនឹងជន់ជាមួយនឹងខាងលើខ្លះពីព្រោះពាក្យពាន់ហ្នឹងពាក្យថាវិនិយោគលើខ្លួនឯងនេះគឺជាការវិនិយោគទៅលើចំណេះដឹងផងវិនិយោគទៅលើពាក្យពាន់ហ្នឹងនិយាយនោះគឺទៅលើខ្លួនឯងនេះគឺចំណេះដឹងហើយនឹងការទំនាក់ទំនងទៅលើការងារអញ្ចឹងខ្ញុំនិយាយពីការវិនិយោគលើខ្លួនឯងសួរថាពាក្យថាវិនិយោគវិន័យថាម៉េចគឺជាការផ្ដល់ឬក៏យើងថាវិនិយោគលើខ្លួនឯងគឺជាការផ្ដល់ឲ្យខ្លួនឯងនៅភាពរីកចម្រើនបើយើងថាវិនិយោគការរកស៊ីយើងចង់ឲ្យការរកស៊ីនឹងរីកចម្រើនអញ្ចឹងសំខាន់ថាតើយើងចង់ឲ្យខ្លួនយើងរីកចម្រើនទៅលើអីមួយបាទអញ្ចឹងគឺយើងត្រូវតែយកពេលវេលារបស់យើងគឺវិនិយោគខ្លួនឯងគឺទៅលើការសិក្សារៀនសូត្រពេលយកពេលវេលាហ្នឹងទៅជួបទំនាក់ទំនងនៅក្នុងមហាសទ្ធិជាទូទៅគាត់តែងបែងចែកដែលលុយដែលគាត់បាន 100% មកហ្នឹងគាត់ត្រូវបែងចែកប្រហែលភាគរយសម្រាប់អាហារហូបចុកប្រចាំថ្ងៃប្រហែលភាគរយសម្រាប់ទុកវិនិយោគប្រហែលភាគរយសម្រាប់ការជួយសង្គមប្រហែលភាគរយសម្រាប់ទុកដើម្បីការពារខ្លួនឈឺពេលមានគ្រោះអាសន្នចំណុចទី5ប្រហែលភាគរយសម្រាប់តាក់ទងនឹងការវិនិយោគលើខ្លួនឯងនេះដូចជាចំណាយលុយខ្ទង់3ទៅ 5% នៅក្នុងការវិនិយោគខ្លួនឯងការរៀនសូត្រក៏ដូចជាចូលសិក្ខាសាលាក៏ដូចជាណាត់ជួបអ្នកធំណាទាំងអស់អានេះហើយគឺជាការវិនិយោគលើខ្លួនឯងដើម្បីអីនៅពេលខ្លួនយើងវិនិយោគលើខ្លួនយើងបានច្រើនគឺអាជីវកម្មរបស់យើងរីកចម្រើនដែលខ្ញុំធ្លាប់និយាយថាមុននឹងវិនិយោគអាជីវកម្មគួរតែវិនិយោគលើខ្លួនឯងសិនបើយើងអត់វិនិយោគលើខ្លួនឯងទេគឺអាជីវកម្មមិនអាចវិនិយោគបានទេពីព្រោះយើងជាម្ចាស់នៃការវិនិយោគបើយើងអត់មានខ្លួនជាអ្នកវិនិយោគផងតែយើងយកស្អីទៅវិនិយោគបាទមានគេសួរសំណួរខ្ញុំថាលោកគ្រូបើខ្ញុំជាអ្នកធ្វើការងារខ្ញុំសល់លុយអត់ច្រើនទេខ្ញុំសល់លុយឲ្យ$1000ជាងទេតែខ្ញុំគួររកស៊ីអីចម្លើយដែលខ្ញុំឆ្លើយទៅនោះខ្ញុំអត់ប្រាប់គាត់ថាអូនឯងយកលុយហ្នឹងទៅទិញផលិតផលលក់យកលុយទៅទិញនេះទិញនោះរកស៊ីនេះរកស៊ីនោះអត់ទេខ្ញុំបាទដោយសារតែដឹងថាគាត់ជាអ្នកធ្វើការងារគេខ្ញុំបានប្រាប់ថាយកលុយ$1000ហ្នឹងដើររៀនឲ្យអស់លុយសិនក៏បានដែរមានន័យថាដើរទៅសិក្សារៀនសូត្រដើរទៅជួបអ្នកមានប៉ៅអ្នកមានញ៉ាំបាយខ្លះទៅប៉ៅមិត្តភ័ក្តិដែលគាត់ក្រនជាងយើងខ្លះទៅយកលុយហ្នឹងទៅតំណាក់តំណងទៅបានគំនិតទៅបាន idea ទៅបានបទពិសោធន៍ពីគេទៅមកហើយសំលុយទៀតទៅពេលដែលយើងវិនិយោគខ្លួនយើងនៅក្នុងខួរក្បាលរបស់យើងពោពេញទៅដោយចំណេះដឹងនៃការវិនិយោគមានចំណេះដឹងនៅក្នុងមានព័ត៌មានគ្រប់គ្រាន់នៅក្នុងការរកស៊ីពេលនោះហើយជាពេលដែលសមល្មមនៅក្នុងការរកស៊ីបានហើយតែបើយើងអត់វិនិយោគខ្លួនឯងផងយើងអត់មានចំណេះដឹងនៅលើនឹងផងយើងអត់មានថាសារធាតុរបស់យើងវាអត់មានអាហារពាក្យវិនិយោគនៅក្នុងហ្នឹងហើយយើងទៅជាអ្នកវិនិយោគអត់កើតទេបាទ
dương nè krong cắt mà nè krong sạch sọc chảy ăn miên à sành chiết nè sai chấm cá từ stung đỏ hay sao qua từ stung đỏ mở và tận bán và cái bán vì ăn miên sành chiết đó nghe chẳng cứ nè nâng ai khai từ chia nè sai chấm cá phơi đòi chật bà nó vì lúc nào tại quạt vì để vô khuôn quạt sân từ luôn nơi sập sai sân tới từ hiền bạc sân tới nâng từ ai quạt stung bàn ok nâng trong này dây biệt sầm anh sầm đẹp bông ôn dương chỉ tu từ của nhưng khơi việc mình khác quạt còn là dây biệt phải chạy cái tê chớ này hay trong còn ở trong phải chạy từ việc mình có đôi chỉ krum đồng nát khác còn chia diêm là dây ăn lê chia diêm là dây xây để sạp tới thả lối nhá ok trong phải chạy anh sẽ thả nè dương là dây biệt phải chạy cái tê phô lối sầm rạp nè để và cái nè để lối nè để chạy đằng hơi chân cầm thi để dương trong chạy lấy dương trong chạy lấy là na sẽ đáp chân cứ trong chạy lấy ao nè on sẽ đáp nè cro sẽ đáp chân bờ nè on nè cro quạt chạy đang chơi chạy tế chân ở tê chân cứ thời ca pra Việt Nam sắm anh những con vô từ và chân dương mà chạy lấy đấy cứ mình chạy lấy ở nhà miền sẽ đáp tê anh này chia sẻ phong một sân và sân trực trong là giấy lơ lúc bàn tay bị chia cáp hơn về đây trong thọ comment từ và xong ăn khát tẹt tông nâng cá Tesla rồi như này Tesla giờ thua chơi hay đập về bò sát sai trong ca ấy chứng tới ca vô đang một con sơ miến ta có sắm vô on anh ấy trong giấy phía xa này sắm anh đầm bây giờ nghi sẽ đạp và ok trong nói bật top thì nó khổ cứ chùm nói ở đâu nơi rừng mũi nước trong ăn bọ sai hết ai hả mà lòng tích của bạn đấy mà gọi sao trong ăn lục ở từ lực cả đầu hay chứng chùm nói tí bốn mặt thạc cua và thạc cua này cứ ban lớp bàn tay ăn lục sầm đẹp cho mà đó ngày ní miền mặt hẹ tràn của xóm đấy vào tháng cái cảm mến năm muốn là xị bay 800 không mười ấy sao hẳn anh sầm nang mình tên này Việt Sam đúng mình khơi men còn thì tha sầm nang chẳng này và chẳng pep pon nâng sầm nang trong nhưng chưa tham đôi chứng sầm pi bon màu còn tay sầm nang nếu mình làm đọc pran từ một phi rồi tên này sầm nang bằng đúng còn tay prai sập rồi này sẽ cao một phi bọt mà đâu giờ vì pro bong sầm nang cam mang bị chiang cam chật pui nhẹ mà này thay dương xong pui ở đây là ca nam mùi nút cứ dương miền lại pha nam mùi nút cứ dương miền là pha đằng thấy dương bờ to chẳng bởi sinh dương miền là cam chá hay giọng miền cam mây bờ to là ó tế cứ dương đằng cam mà này thay dương miền bon ca chiều mà nút cứ ca đại bon này dương miền ẩm nói pha là ca trong cam mà dương lọ ấy lọ còn tay bây giờ ăn áp về quá tiết cọ thì chừng ra thế vì ô ta họ thả phê đến dương miền lùi dương prang prang của lọ máy dương miền lùi đọc mơn là vấn đề bây giờ anh miền bị vót lôi nó do lôi nó tới chiếc thôi compound ấy muối thôi chị invest ấy muối á số thật đọc mơn là nơi ta đã ở đây tới room tới này giang nam mấy dương được nhà đài mà dương anh áp bị vót luôn dương anh prang prang thế lại nó có việc chỉ phải nhà đang cứ bắt đầu trong bắt đầu từ lời chỉ vượt bọc trong nhưng bắt đầu từ lời càng như là bọc trong từ trong mình là tập hợp này này bật sinh chia dương anh ấy lại nó lại bật tha đó vừa đó và tay bật tha không buộc hay sản phẩm trong được trong màn drop chạy lên trong Facebook được quảng cáo bảo sản phẩm thế được trong phơi tiếp ở phòng đại trong thông đầm bay ở miền mộng mọn kê bị tại trong mặt kê đây cả trong nơi riêng tôi sẽ bơi trong tăng chất trong tới chiều mà đâu mà nè để luôn nơi không sừng cùm và ở miền đầm lại tam dạ thì môi chui crossa còn ấy thì pi chui mà nó để chung bên luôn thì bay chui sừng cùm hay cả và tha tầng óc năng viêm mình cả đang để chạy toàn thế cứ dương thời prang prang dương kết tranh bị bẹt đồn trong thọp lơ rường rồi bỏประเทศthập đại xã hội Americ và để qua lang chiaประเทศthập đại Americ nơi lobby Clinton để cục krong này nằm Americในក្នុងខ្ទង់ឆ្នាំ1950បាទគឺប្រវត្តិគាត់បាទចេញពីកូនកសិករស្រែចម្ការលោក Clinton ដូចជាឆ្នាំពីម្ដង2000ដែរបើ Abraham Lincoln ជាប្រធានាធិបតីសហរដ្ឋអាមេរិកពី42លោក Bill Clinton បាទនៅក្នុងឆ្នាំប្រហែលជា2000ឬក៏9ជានេះបាទគឺជាប្រធានាធិបតីសហរដ្ឋអាមេរិកទី42ហ្នឹងបាទចេញClinton ហើយមកចុច W Bush ហើយមក Obama ហើយមកប្រធានាធិបតីសហរដ្ឋអាមេរិកទី30ជាង38លោកបាទ Abraham Lincoln នឹងក៏ជាពីកសិករបាទកូនកសិករហើយអូខេខ្ញុំអធិស្ឋានកន្លែងហ្នឹងខ្ញុំច្រឡំប្រធានាធិបតីឈ្មោះប៉ុន្តែគាត់ជាកសិករម្នាក់ហើយពេលនោះគាត់ទទួលសញ្ញាបត្របាទពី John F Kennedy អូខេបាទគាត់ទទួលសញ្ញាបត្រពី John F Kennedy ខាងនោះគាត់ជានិស្សិតឆ្នាំទី2ទេបាទគឺលោក Bill Clinton ណាបាទអញ្ចឹងគឺ
គាត់តែងតែពេលចែកសញ្ញាបត្រហ្នឹងគឺជាប់ academy តែសួរនិស្សិតទាំងអស់ថា what is your goal in your future អ្នកចង់ធ្វើអីថ្ងៃអនាគតដល់ពេលអញ្ចឹងគាត់ប្រាប់ថា I want to be a doctor lawyer businessman ឬក៏អីផ្សេងៗហ្នឹងដល់ពេលចុងក្រោយគាត់សួរ the last one សួរចុងក្រោយហ្នឹងគឺទៅដល់លោក Bill Clinton ហ្នឹង Bill Clinton what do you want in your future do you want to be in your future អញ្ចឹងគឺ Bill Clinton ថា in my future I want to see your place before I am 50 years old អញ្ចឹងថាថ្ងៃអនាគតខ្ញុំចង់ខ្លាយជាខ្ញុំចង់អង្គុយកន្លែងលោកឯងនោះបើយើងនិយាយស្ដាប់ងាយដោយការតាំងចិត្តមុននឹងខ្ញុំអាយុ50ឆ្នាំខ្ញុំចង់អង្គុយកន្លែងលោកឯងនិស្សិតជាច្រើនបានផ្ទះដៃសោយគិលមិនជាការអសាទរជាការសោយចំអកអ្នកស្រែចម្ការមិនអាចខ្លាចទៅជាប្រធានាធិបតីទីបំផុតគាត់ក៏បានខ្លាចទៅជាប្រធានាធិបតីយ៉ាងពិតប្រាកដដោយសារអីដោយសារតែគាត់មានក្តីប្រាថ្នាគ្រប់ភាពជោគជ័យរបស់អ្នកដឹកនាំក៏ដូចជាអ្នកមាននៅលើពិភពលោកអត់មានក្តីប្រាថ្នាខ្ពស់គុំសង្ឃឹមឲ្យសោះថានឹងខ្លាចទៅជាបុគ្គលអស្ចារ្យបាទសំបីតែអំពូលម៉ែត្រដែលយើងបានមើលឃើញនេះដែលភ្លឺរាល់ថ្ងៃនេះដោយសារ Thomas Edison ដែលគាត់មានទស្សនវិស័យមានការប្រាថ្នាខ្ពស់ថាចង់ឲ្យពិភពលោកភ្លឺដោយឈប់ប្រើប្រេងឈប់ផាត់រាយចន្លោះបាទបងប្អូនតកូរ៉ៃដែលជាអ្នកបង្កើតយន្តហោះដែលប្រាប់គេថាខ្ញុំនឹងធ្វើគ្រឿងដែកមួយអស់ពីអ្នកបងប្អូនប្រាប់គេថាពីអ្នកបងប្អូននឹងឈួតពីផុតគាត់អាចបង្កើតយន្តហោះបាទអ្នកបង្កើតផ្សេងទៀតគឺសតតែជាប្រភេទមនុស្សដែលមានមហិច្ឆតានិងការប្រាថ្នាខ្ពស់សូម្បីតែប្រពុតជាម្ចាស់ដែលអាចត្រាស់ដឹងជាប្រពុតតែលោកជាបញ្ញាថឹកផងគឺសន្សំបារមី4អសង្ខ័យមួយសែនកាប់ទៅអាចត្រាស់ដឹងជាប្រពុតហើយបើសិនជាការប្រាថ្នាតិចតែអាចចំណាយពេលដល់តែ4អសង្ខ័យទេសំណួរសួរថា1អសង្ខ័យប្រមាណគឺច្រើនឆ្នាំណាស់គឺរាប់អត់កើតទេចង់ដឹងថា1អសង្ខ័យប្រមាណលោកគ្រូសរសេរលេខ1ហើយលេខ0 140 អានឹងគឺ31អសង្ខ័យឯងតែប្រពុត4អសង្ខ័យនិងប្រពុតតែបញ្ញាថឹកផងតែបើសិនជាសិទ្ធិវិរិយថឹកវិញយូរជាងនឹង8អសង្ខ័យសិទ្ធិថឹក16អសង្ខ័យប៉ុន្តែប្រពុតសមណគោតមនៅក្នុងបទកម្មនេះគឺ4អសង្ខ័យអញ្ចឹងគឺប្រពុតបានតាំងចិត្តថាទោះបីជាចំណាយពេលបណ្ណាយុបណ្ណាក៏ដោយក៏ត្រូវតែត្រាស់ដឹងជាប្រពុតដើម្បីឲ្យវិន័យស័ព្ទហ្នឹងគឺរួចចាកអំពីសេចក្តីទុក្ខនៅក្នុងវដ្តសង្សារដែលមានជាតិជារៀបជាតិធិនិងមរណៈហ្នឹងឯងអញ្ចឹងគឺការតាំងចិត្តការប្រាថ្នាទាំងអស់ហ្នឹងរួមទាំងសាសនាក៏មានការតាំងចិត្តពោះដែរលោកគ្រូចាប់ផ្ដើមកម្មវិធីរដ្ឋាភិបាលនេះខ្ញុំជឿថាជាការងារមួយដែលមិនមែនងាយស្រួលទេការងារដែលចាប់ផ្ដើមដំបូងគឺជាការងារដែលគ្មានអ្នកណាគ្រប់គ្រងអត់មាន sponsor អត់មានណា support ទេអត់មាន supporter ណាជួយលោកគ្រូទេហើយបើមនុស្សមានឆន្ទៈនិងប្រាថ្នាទៀបអញចង់ឲ្យគេមានសោះអញចង់ឲ្យសង្គមអញល្អសោះគ្មានអាណាគ្រប់គ្រងសោះ live Facebook ផុសម្ដងរងថ្ងៃនិយាយពីផ្នត់កំណត់អ្នកមាននិយាយពីភាពអស្ចារ្យចេះគ្មានពីណា live ទេប៉ុន្តែបើសិនជាអ្នកនោះនិយាយរឿងអាហាភាសិចស៊ីហើយគេគ្នានិយាយពីអ្នកមកច្រើនមែនតើហើយបើសិនជាលោកគ្រូអត់មានប្រាថ្នាខ្ពស់គិតតែកន្លែងហ្នឹងហើយជាកម្មវិធីនេះអត់មានដល់10ឆ្នាំទេលោកគ្រូណាឥឡូវ11ឆ្នាំមកជោគដល់11បាទអត់ដល់ហ្នឹងទេបើសិនជាមនុស្សដែលគិតទូចបាទដូចសម្រាប់ខ្ញុំដូចគ្នាហងៃនេះបើសិនជាខ្ញុំអត់មានមហិច្ឆតានៅក្នុងការជួយសង្គមនិងជាតិខ្ញុំដើម្បីត្រឹមតែកាពះគ្រួសារខ្ញុំអត់ប្រឹងអត់ចំណាយពេលចឹងទេមហាសទ្ធិនៅលើពិភពលោកដូចគ្នាមហាសទ្ធិស្រុកខ្មែរដូចគ្នាសួរថារងថ្ងៃនេះគិតមែនរងថ្ងៃនេះសុកគង់ម៉ងរទ្ធីហើយនឹង Bill Gates ឬក៏ថាអ្នកសទ្ធិទាំងអស់ហ្នឹងបើសិនជាគាត់ឈប់ធ្វើគាត់ចាំតែយើងនិយាយអាក្រក់ស្រាប់ថាគាត់ដេកស៊ីហ្មងគាត់ដេកស៊ីរាប់ជាតិទៀតគាត់អត់អស់ដែរហេតុអីបានគាត់នៅតែប្រឹងគឺមហិច្ឆតាដើម្បីសង្គមជាតិណាមហិច្ឆតាដើម្បីសង្គមជាតិបាទអូខេអញ្ចឹងអានេះគឺជាអ្វីដែលខ្ញុំចង់ធ្វើការចែកម្លែកថាបើសិនជាចង់ជោគជ័យត្រូវតែមានក្តីប្រាថ្នាបាទក្តីប្រាថ្នាធំសកម្មការគិតធំសកម្មភាពធំគិតតូចសកម្មភាពតិចលទ្ធផលតូចអញ្ចឹងគឺត្រូវតែមានការប្រាថ្នាធំឬក៏ហៅថាការប្រាថ្នាខ្ពស់នេះដែលខ្ញុំធ្លាប់និយាយថាបើសិនជាយើងយកលុយទៅវិនិយោគឲ្យស៊ីធំគឺយើងត្រូវការលុយយើងត្រូវការបងពុនប៉ុន្តែគ្រាន់តែការគិតធំសោះនេះអត់មានអស់លុយសោះហេតុអីបានយើងមិនហ៊ានគិតភាពជោគជ័យភាពរីកចម្រើនភាពមានបានវាកើតចេញពីការប្រាថ្នាខ្ពស់នឹងជាមុនសិនបានទៅយើងអាចឈានទៅដល់ការសិក្សារៀនសូត្រការប្រឹងប្រែងធ្វើបើយើងអត់មានប្រាថ្នាទាំងអស់ហ្នឹងដែលយើងថាជាគោលដៅធំមួយហ្នឹងគឺយើងអត់ហ៊ានធ្វើអីអត់រៀនក៏អត់រៀនធ្វើក៏អត់ធ្វើស្អីក៏អត់
ទាំងអស់ពីព្រោះតែយើងគ្មាន